ស្ត្រីម្នាក់ត្រូវមេភូមិស្ទឹងស្រុកកណាស្ទឹងវាយបណ្ដាលឲ្យរងរបួសផ្ទៃមុខដាក់ពាក្យបណ្ដឹងទៅកាន់ព្រះរាជអាជ្ញាខេត្តកណ្ដាលជួយដោះស្រាយតែព្រះរាជអាជ្ញាបានទុកលិខិតក៏ដូចជាបណ្ដឹងចោលបងប្អូនជាទីគោរពរាប់អានស្ត្រីម្នាក់កើតទុកមិនសុខចិត្តដោយសារតែត្រូវបានមេភូមិវាយចំនួន3ដៃបណ្ដាលឲ្យរងរបួសផ្ទៃមុខទ្រុតធ្មេញដែលគាត់សម្ដែងនឹងការមិនពេញចិត្តយ៉ាងខ្លាំងនៅពេលដែលបាតុលាការមិនដោះស្រាយរឿងរបស់គាត់ហើយទុករឿងរបស់គាត់នៅមួយឡែកនៅក្នុងសកម្មភាពមួយនេះករណីអំពើហិង្សាបានកើតឡើងអំពីសំណាក់មេភូមិវាយទៅលើស្ត្រីនេះធ្វើឲ្យមានការភ័យផ្អើលយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះបើមេភូមិរូបនោះបែរជាមកមូលហេតុគ្រាន់តែក្រដាស់ក៏ត្រូវបានវាយទៅលើស្ត្រីនោះយ៉ាងបាត់ដំណំស្ត្រីទុនខ្សោយម្នាក់ឈ្មោះនួនគឹមសួរភេទស្រីអាយុ30 5ឆ្នាំបានទទួលស្នើសុំយុត្តិធម៌ករណីបរិសម្នាក់ជាមេភូមិស្ទឹងបើឃុំរលាំងកែនស្រុកកណាស្ទឹងនៃខេត្តកណ្ដាលបានប្រាប្រាស់អំពើហិង្សាមកលើរូកន់ប៉ុន្តែត្រូវបានលោកឯកសុនរស្មីព្រះរាជអាជ្ញារងអមសាលាដំបងនៃខេត្តកណ្ដាលបានតម្កល់រឿងទុកឥតចាត់ការទៅវិញដែលករណីនេះបណ្ដាលឲ្យប៉ះពាល់ដល់សតិអារម្មណ៍ស្ត្រីរងគ្រោះយ៉ាងធ្ងន់ធ្ងរជាទីបំផុតថ្លែងប្រាប់បណ្ដាញអង្គភាពសារព័ត៌មាននៅល្ងាចថ្ងៃទី3ខែមិថុនាឆ្នាំ2021នេះស្ត្រីឈ្មោះនួនគឹមសួរបានត្អូញត្អែដោយសារតែករណីប្រទៀងប្រទង់ក្រដាសស្នាមបើមួយសន្លឹកបណ្ដាលឲ្យរហែកដោយអចេតនាក៏ស្រាប់តែលោកលឹមឡនមេភូមិស្ទឹងឃុំររាំងកែនស្រុកកណាស្ទឹងនៃខេត្តកណ្ដាលបានវាយទៅលើស្ត្រីរូបនោះចំនួន3ដៃចំផ្ទៃមុខបណ្ដាលឲ្យរងរបួសទ្រុតធ្មេញហើយទ្រុតធ្មេញចំនួន1គ្រាប់និងរបួសស្នាមនៅលើផ្ទៃមុខកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2021នៅវេលាម៉ោង8នៅចំណុចផ្ទះប្អូនជីដូនមួយជនរងគ្រោះមានឈ្មោះថាមុំនាងដែលស្ថិតនៅក្នុងភូមិបាស្ទឹងនេះតែម្ដងស្ត្រីរងគ្រោះបានបន្តថាលុះមកដល់ថ្ងៃទី2ខែមីនាឆ្នាំ2021អ្នកស្រីក៏បានដាក់ពាក្យបណ្ដឹងទៅកាន់តំណាងអัยការអមសាលាដំបងនៃខេត្តកណ្ដាលបន្ទាប់មកមួយរយៈខាងតំណាងអัยការអមសាលាដំបងនៃខេត្តកណ្ដាលបានកោះហៅអ្នកស្រីទៅសួរនាំអំពីករណីរឿងហ្នឹងស្រាប់តែមួយរយៈចុងក្រោយនេះក៏បានជួបខាងមន្ត្រីតុលាការបែរជាអ្នកស្រីទទួលបានលិខិតមួយចេញដោយលោកឯកសុនរស្មីព្រះរាជអាជ្ញារងអមសាលាដំបងនៃខេត្តកណ្ដាលចេញលិខិតតម្កល់ទុកឥតចាត់ការទៅវិញហើយអ្នកស្រីក៏បានដាក់ពាក្យតវ៉ាស្នើឲ្យលោកលាវស្រេងព្រះរាជអាជ្ញាអមសាលាដំបងនៃខេត្តកណ្ដាលជួយរកយុត្តិធម៌ជូនអ្នកស្រីវិញផងអ្នកស្រីក៏បានសម្ដែងនឹងការខកចិត្តយ៉ាងពន់ពេកបើចំពោះលោកឯកសុនរស្មីនិងបើបានរកយុត្តិធម៌ជូនជនរងគ្រោះនោះទេនឹងជាស្ត្រីដែលទន់ខ្សោយទៅទៀតដែលត្រូវបានបរោះជាមេភូមិម្នាក់បានវាយដោយកំដាប់ដៃពេញពេញមកហើយយ៉ាងដំណំដូច្នោះហើយមិនត្រឹមតែប៉ុណ្ណោះស្នើសុំឲ្យថ្នាក់លើមេតាជួយពិនិត្យទៅលើករណីនេះផងចំពោះករណីនេះបើអង្គភាពគឺមិនទាន់អាចសុំការបញ្ជាក់ពីលោកឯកសុនរស្មីនិងលោកលឹមឡនបាននៅឡើយទេនៅល្ងាចនេះបងប្អូនជាទីគោរពរាប់អាននេះគឺជាករណីអំពើហិង្សាដែលកើតឡើងពីលោកមេភូមិអោលោកមេភូមិអើយលោកមេភូមិបាទលោកមេភូមិគួរតែបាទសម្រួលអារម្មណ៍បន្តិចទៅហេតុអ្វីក៏ប្រាប្រាស់អំពើហិង្សាទៅលើពលរដ្ឋទៅវិញដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like